េពុទ្ធវចនៈគឺជាការផ្សាយសំឡេងនៃធម្មទានដែលជាពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធព្រះវិនយបិដកភាគ6មហាវគ្គបឋមភាគទី1មហាខន្តកៈវគ្គ6កាលនោះព្រះដ៏មានព្រះភិក្ខគង់លើក្នុងថ្មឈ្មោះកយាសិសៈតាមសំគួរដល់ពុទ្ធអជាស្រ័យហើយទ្រង់ពុទ្ធដំណើរទៅក្នុងក្រុងរាជគ្រឹះមួយអន្លើដោយភិក្ខុសង្ឃដ៏ច្រើនចំនួន 1,000 អង្គគឺបូរាណចដិលទាំងអស់នោះឯងលំដាប់នោះព្រះដ៏មានព្រះភិក្ខត្រាយទៅកាន់ចរិតដោយលំដាប់ក៏បានទៅដល់ក្រុងរាជគ្រឹះមានសេចក្តីដំណើរថាព្រះដ៏មានព្រះភិក្ខគង់នៅក្នុងសុបតតថចេតីយក្នុងលទ្ធិវណ្ណឧទ្យានទីក្រុងរាជគ្រឹះនោះព្រះបាទមគធៈសេនិយពំពិសាបានទ្រង់ព្រះសន្តាប់ដឹងច្បាស់ថាព្រះសមណគោតមដ៏ចម្រើនជាសក្ខៈបុត្រចេញចាកសក្ខៈត្រកូលហើយបួសឥឡូវយាងមកកាន់ក្រុងរាជគ្រឹះគង់នៅក្នុងសុបតតថចេតីយក្នុងលទ្ធិវណ្ណឧទ្យានសួនច្បារថ្នោតទីក្រុងរាជគ្រឹះកេតសាពីរុះរបស់ព្រះគោតមដ៏ចម្រើននោះឮខ្ទរខ្ទារសុសសាយយ៉ាងនេះថាព្រះដ៏មានព្រះភិអង្គនោះទ្រង់ឆ្ងាយចាកកិលេសទ្រង់ត្រាស់ដឹងដោយប្រពៃចំពោះព្រះអង្គឯងទ្រង់បរិបូរដោយវិជ្ជានិងចរណៈទ្រង់មានដំណើរល្អទ្រង់ជ្រាបច្បាស់នៅត្រៃលោកទ្រង់ប្រសើរដោយសិលាទីគុណរកបុគ្គលណាមួយស្មើគ្មានទ្រង់ជាអ្នកទូមាននៅបរោះដែលគួរទូមានបានទ្រង់ជាគ្រូនៃទេវតានិងមនុស្សទាំងឡាយទ្រង់បានត្រាស់ដឹងនៅអរិយសច្ចធម៌ទ្រង់លែងត្រឡប់មកកាន់ភពថ្មីទៀតដោយប្រការដូច្នេះព្រះដ៏មានព្រះភិក្ខុនោះបានធ្វើឲ្យជាច្បាស់ដោយប្រាជ្ញាចំពោះព្រះអង្គឯងហើយញាំងលោកនេះព្រមទាំងទេវលោកមារលោកព្រមលោកញាំងពពុសត្វព្រមទាំងសមណៈនិងព្រាហ្មណ៍ព្រមទាំងទេវតានិងមនុស្សឲ្យបានត្រាស់ដឹងផងព្រះដ៏មានព្រះភិក្ខុនោះទ្រង់សំដែងធម៌ដល់ពិរោះបត់ដើមពិរោះបត់កណ្ដាលពិរោះបត់ចុងទ្រង់ប្រកាសនៅព្រហ្មចរិយធម៌ដល់បរិសុទ្ធព្រមទាំងអានព្រមទាំងព្យញ្ជនៈដល់បរិបូរពេញលិញកិរិយាដែលបានឃើញព្រះអរហន្តទាំងឡាយមានសភាពយ៉ាងនោះជាការប្រប្រីពេកគ្រានោះព្រះបាទមគធៈសេនិយពំពិសាមានទាំងព្រាហ្មណ៍និងកហបតីដែលនៅក្នុងដែនមគធៈចំនួន 120,000 ជាបរិវារចូលទៅគាល់ព្រះដ៏មានព្រះភិក្ខលុះចូលទៅដល់ហើយក៏ថ្វាយបង្គំព្រះដ៏មានព្រះភិក្ខរួចហើយគង់នៅក្នុងទីដ៏សមគួរឯពួកព្រាហ្មណ៍និងកហបតីដែលនៅក្នុងដែនមគធៈចំនួន 120,000 នោះពូខ្លះថ្វាយបង្គំព្រះដ៏មានព្រះភិក្ខហើយអង្គុយនៅក្នុងទីដ៏សមគួរពូខ្លះក៏ពោលពាក្យរីករាយជាមួយនឹងព្រះដ៏មានព្រះភិក្ខលុះធ្វើពាក្យគួររីករាយគួររលឹកឲ្យសម្រេចហើយក៏អង្គុយនៅក្នុងទីដ៏សមគួរពូខ្លះក៏ប្រណម្យអញ្ជលីចំពោះព្រះដ៏មានព្រះភិក្ខហើយអង្គុយនៅក្នុងទីដ៏សមគួរពូខ្លះក៏ប្រកាសនាមនិងកូដរបស់ខ្លួនក្នុងសំណាក់ព្រះដ៏មានព្រះភិក្ខហើយអង្គុយនៅក្នុងទីដ៏សមគួរពួកខ្លះ
ក៏ស្ងៀមអង្គុយនៅក្នុងទីដ៏សមគួរទើបពួកព្រាហ្មណ៍និងកហបតីដែលនៅក្នុងដែនមេកធៈចំនួន120,000នោះក៏មានសេចក្តីត្រិះរិះយ៉ាងនេះថាមហាសមណៈប្រព្រឹត្តប្រាមិចារ្យធម៌ក្នុងសំណាក់អរុវេលកាសបៈឬណឬថាអរុវេលកាសបៈប្រព្រឹត្តប្រាមិចារ្យធម៌ក្នុងសំណាក់មហាសមណៈឯព្រះដើមមានព្រះភាពក៏ជ្រាបសេចក្តីត្រិះរិះនៃចិត្តរបស់ព្រាហ្មណ៍និងកហបតីដែលនៅក្នុងដែនមេកធៈចំនួន120,000នោះដោយព្រះហឫទ័យព្រះអង្គហើយទ្រង់ត្រាស់នឹងព្រះអរុវេលកាសបៈដ៏មានអាយុដោយព្រះគាថាថាអ្នកឯងនៅក្នុងអរុវេលាប្រទេសជាអ្នកប្រដៅពួកតាបោះតើអ្នកបានឃើញអ្វីបានជាលះបង់ការបូជាភ្លើងចោលចេញមនាលកាសបៈតថាគតសួរសក្តិនេះនឹងអ្នកការបូជាភ្លើងដែលអ្នកលះបង់ហើយតើព្រោះហេតុអ្វីអរុវេលកាសបៈក្រាបង្គំទូលថាជូនទាំងឡាយតែងពោសរសើរចំពោះនៅកាមទាំងឡាយគឺរូបសំឡេងព្រមទាំងរសផងនៅស្រីទាំងឡាយផងព្រោះការបូជាខ្ញុំព្រះអង្គដឹងថាកាមគុណមានរូបជាដើមនេះជាគ្រឿងសើមងក្នុងឧបធិទាំងឡាយព្រោះហេតុដូច្នោះខ្ញុំព្រះអង្គមិនត្រេកអរក្នុងការបូជាធំនិងការបូជាតូចគឺការគោរពភ្លើងរាល់ថ្ងៃព្រះដើមមានព្រះភិយត្រាថាមនាលកាសបៈចិត្តរបស់អ្នកមិនត្រេកអរហើយក្នុងការមគុណទាំងឡាយនោះគឺរូបសំឡេងព្រមទាំងរសមនាលកាសបៈម្យ៉ាងទៀតចិត្តរបស់អ្នកត្រេកអរក្នុងមនុស្សលោកនិងទេវលោកខ្លះដែរឬចូលអ្នកពោលហេតុនេះមកតថាគតមើលព្រះអរុវេលកាសបៈក្រាបទូលថាខ្ញុំព្រះអង្គឃើញនៅព្រះនិព្វានជារបស់ល្អិតឥតមានឧបធិឥតមានសេចក្តីខ្វល់មិនជាប់ចំពាក់ក្នុងកាមភពជាធម្មជាតិពិតមិនប្រែប្រួលជាធម្មជាតិគឺបុគ្គលមិនគប្បីដល់ហេតុដូចទីក្រៅពីមាព្រោះហេតុដូច្នោះបានជាខ្ញុំព្រះអង្គមិនត្រេកអរក្នុងការបូជាធំនិងការបូជាតូចលំដាប់នោះព្រះអរុវេលកាសបៈដ៏មានអាយុក្រោកចាស់អាសនៈធ្វើនៅសម្ពុតអូតរាសង្កៈលើស្មាម្ខាងហើយក្រាបសេរសាទាប្របាទីរបស់ព្រះដើមមានព្រះភិយរួចក៏បានបង្គំទូលពាក្យនេះនឹងព្រះដើមមានព្រះភិយថាបបព្រះប្រអង្គដ៏ចម្រើនព្រះដើមមានព្រះភិយជាគ្រូរបស់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គជាសាវកបបព្រះអង្គដ៏ចម្រើនព្រះដើមមានព្រះភិយជាគ្រូរបស់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គជាសាវកគ្រានោះពួកព្រាហ្មណ៍និងកហបតីដែលនៅក្នុងដែនមគធៈចំនួន120,000នោះមានសេចក្តីត្រិះរិះដូច្នេះថាអរុវេលកាសបៈប្រព្រឹត្តប្រាមិចារ្យធម៌ក្នុងសំណាក់មហាសមណតេតាពេលនោះព្រះដើមមានព្រះភិយទ្រង់ជ្រាបសេចក្តីត្រិះរិះក្នុងចិត្តនៃពួកព្រាហ្មណ៍និងកហបតីចំនួន120,000ដែលនៅក្នុងដែនមគធៈនោះដោយព្រះហឫទ័យរបស់ព្រះអង្គរួចហើយក៏ទ្រង់សម្ដែងអនុពពីកថាគឺទាននកថា1សិលកថា1សាគកថា1ទោសនៃកាមគុណដ៏លាមកដ៏សៅមង1អានិសង្សនៃការចេញចាកកាមបួស1ប
្រះដ៏មានព្រះភាពទ្រង់ជ្រាបនៅពួកព្រាហ្មណ៍និងកហបតីទាំងនោះថាជាបុគ្គលមានចិត្តស្រួលមានចិត្តទន់មានចិត្តប្រាសចាកនិវរណធម៌មានចិត្តអណ្ដែតឡើងមានចិត្តជ្រះថ្លាក្នុងកាលណាព្រះធម្មទេសនាដែលព្រះពុទ្ធទាំងឡាយលើកឡើងសម្ដែងឡើងដោយព្រះអង្គឯងព្រះអង្គក៏ទ្រង់ប្រកាសធម្មទេសនានោះគឺទុក្ខសច្ចៈ1សមុទយសច្ចៈ1និរោធសច្ចៈ1មគ្គសច្ចៈ1ក្នុងកាលនោះធម្មតាសម្ពុទ្ធសស្អាតដោះប្រាជ្ញាពណ៌ខ្មៅគឺធ្យូងឬលក្ខខ្មៅជាដើមគួរទទួលគ្រឿងជ្រលក់បានដោយប្រប្រីមានឧបមាយ៉ាងណាមិញឯធម្មចក្រខុគឺសោតាបតិមៈដោះប្រាជ្ញាធូលីប្រាជ្ញាបន្ទិលនឹងកើតឡើងដល់ពួកព្រាហ្មណ៍និងកហបតីដែលនៅក្នុងដែនមគ្គធៈចំនួន110,000មានព្រះបាទពំពិសាជាប្រធានលើអាសនៈនោះថាធម្មជាតិណាមួយដែលកើតឡើងជាធម្មតាធម្មជាតិទាំងអស់នោះក៏រលត់ទៅជាធម្មតាដែរមានឧបមាដូចនោះឯងចំណែកព្រាហ្មណ៍និងកហបតីចំនួន10,000រូបក៏ថ្វាយខ្លួនជាឧបាសកគ្រានោះព្រះបាទមគ្គធៈសេនយៈពំពិសាទ្រង់ឃើញអរិយសច្ចៈធម៌ហើយទ្រង់បានដល់អរិយសច្ចៈធម៌ហើយទ្រង់បានត្រាស់ដឹងអរិយសច្ចៈធម៌ហើយទ្រង់ចោះប្រតិសុខក្នុងអរិយសច្ចៈធម៌ហើយទ្រង់ឆ្លងផុតសេចក្តីសង្ស័យហើយប្រាជ្ញាសេចក្តីងឿងឆ្ងល់ដល់នៅសេចក្តីឃ្លាវខ្លាមិនជឿស្ដាប់បុគ្គលដទៃក្នុងសាសនាព្រះសាស្តាទ្រង់បានពោលពាក្យនេះចំពោះព្រះដ៏មានព្រះភិក្ខុថាបបពិតព្រះអង្គដ៏ចម្រើនពីដើមកាលដែលខ្ញុំព្រះអង្គនៅជាកុមារនៅឡើយខ្ញុំព្រះអង្គមានបំណង5យ៉ាងឥឡូវនេះបំណងរបស់ខ្ញុំព្រះអង្គនោះក៏សម្រេចអស់ហើយបបពិតព្រះអង្គដ៏ចម្រើនពីដើមកាលដែលខ្ញុំព្រះអង្គនៅជាកុមារមានសេចក្តីត្រិះរិះដូច្នេះថាសូមឲ្យជន់ទាំងឡាយអភិសេកអញក្នុងរីសម្បត្តិបបិទ្ធព្រះអង្គដ៏ចម្រើននេះជាបំណងទី1របស់ខ្ញុំព្រះអង្គឥឡូវនេះបំណងរបស់ខ្ញុំព្រះអង្គនោះបានសម្រេចហើយបបិទ្ធព្រះអង្គដ៏ចម្រើនបំណងទី2របស់ខ្ញុំព្រះអង្គនេះដូច្នេះថាសូមឲ្យព្រះអរហន្តសម្មាសម្ពុទ្ធគប្បីចូលមកកាន់ដែនរបស់អញនោះឥឡូវនេះបំណងរបស់ខ្ញុំព្រះអង្គនោះក៏បានសម្រេចហើយបបិទ្ធព្រះអង្គដ៏ចម្រើនបំណងទី3របស់ខ្ញុំព្រះអង្គនេះដូច្នេះថាសូមឲ្យខ្ញុំព្រះអង្គបានចូលទៅសេពគប់និងព្រះដ៏មានព្រះភិក្ខុនោះឥឡូវនេះបំណងរបស់ខ្ញុំព្រះអង្គនោះបានសម្រេចហើយបបិទ្ធព្រះអង្គដ៏ចម្រើនបំណងទី4របស់ខ្ញុំព្រះអង្គដូច្នេះថាព្រះដ៏មានព្រះភិក្ខុនោះគប្បីសម្ដែងធម៌ដល់អញឥឡូវនេះបំណងរបស់ខ្ញុំព្រះអង្គនោះសម្រេចហើយបបិទ្ធព្រះអង្គដ៏ចម្រើនបំណងទី5របស់ខ្ញុំព្រះអង្គនេះដូច្នេះថាចំណែកខាងអញគប្បីដឹងច្បាស់នៅធម៌របស់ព្រះដ៏មានព្រះភិក្ខុនោះឥឡូវនេះបំណងរបស់ខ្ញុំព្រះអង្គនោះបានសម្រេចហើយបបិទ្ធព្រះអង្គដ៏ចម្រើនពីដើមកាលដែលខ្ញុំព្រះអង្គនៅជាកុមារនៅឡើយខ្ញុំព្រះអង្គមានបំណង5យ៉ាងនេះឥឡូវនេះបំណងទាំង5យ៉ាងរបស់ខ្ញុំព្រះអង្គនោះ
ក៏បានសម្រេចបរិបូរហើយបបិទ្ធព្រះអង្គដ៏ចម្រើនភាសិតរបស់ព្រះអង្គពីរោះណាស់បបិទ្ធព្រះអង្គដ៏ចម្រើនភាសិតរបស់ព្រះអង្គពីរោះណាស់បបិទ្ធព្រះអង្គដ៏ចម្រើនធម៌ដែលព្រះអង្គសម្ដែងហើយដោយអនេកបរិយាយយ៉ាងនេះភ្លឺច្បាស់ណាស់គូនាដូចជាមនុស្សចាប់របស់ដែលគេផ្កាប់ចោះឲ្យផ្ងាឡើងពុំនោះដូចជាមនុស្សបើកបង្ហាញរបស់ដែលគេលាក់បិទបាំងទុកពុំនោះសោតដូចជាមនុស្សប្រាប់ផ្លូវដល់អ្នកវង្វេងផ្លូវឬក៏ដូចជាមនុស្សកាន់ប្រទីបប្រេងត្រូលបំភ្លឺក្នុងទីងងឹតដោយគិតថាមនុស្សដែលមានចាក់ខោនឹងបានមើលឃើញនៅរូបទាំងឡាយបងពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសូមដល់នៅព្រះដ៏មានព្រះភិក្ខុផងព្រះធម៌ផងព្រះភិក្ខុសង្ឃផងជាទីពឹងទីរលឹកសូមព្រះដ៏មានព្រះភិក្ខុជាម្ចាស់ជ្រាបនៅខ្ញុំព្រះអង្គថាជាឧបាសកដល់នៅសរណគមស្មើដោយជីវិតចាំតាំងតែអំពីថ្ងៃនេះជាដើមទៅមិនតែប៉ុណ្ណោះបងពិតព្រះអង្គដ៏ចម្រើនសូមព្រះដ៏មានព្រះភិក្ខុជាម្ចាស់ព្រមទាំងភិក្ខុសង្ឃទទួលភ័ន្តរបស់ខ្ញុំព្រះអង្គដើម្បីឆាន់ក្នុងថ្ងៃស្អែកព្រះដ៏មានព្រះភិក្ខុទ្រង់ទទួលនិមន្តដោយតន្ហិភាពគ្រានោះព្រះបាទមគ្គធសេនយៈពំពិសាទ្រង់ជ្រាបថាព្រះដ៏មានព្រះភិក្ខុទទួលនិមន្តហើយក៏ក្រោកចាស់អាសនៈថ្វាយបង្គំព្រះដ៏មានព្រះភិក្ខុហើយធ្វើប្រតិសិនជាចេញទៅលំដាប់នោះព្រះបាទមគ្គធសេនយៈពំពិសាលុះរាត្រីកន្លងទៅហើយភ្លេឡើងព្រះអង្គក៏ទ្រង់ឲ្យចាត់ចែងខាទេនយៈភោជនីយាហាដ៏ឧត្តមរួចហើយទ្រង់ចាត់ឲ្យមនុស្សទៅក្រាបទូលនៅការនៃភ័ន្តដល់ព្រះដ៏មានព្រះភិក្ខុថាបបិទ្ធព្រះអង្គដ៏ចម្រើនការនេះជាការគូហើយភោតាហាសម្រេចហើយឯព្រះដ៏មានព្រះភិក្ខុទ្រង់ស្លៀកស្បង់ហើយទ្រង់បាទនិងចីវរក្នុងបពន្នហសម័យរួចហើយទ្រង់ចូលទៅកាន់ក្រុងរាជក្រឹសមួយអន្លើដោយភិក្ខុសង្ឃដ៏ច្រើនចំនួន 1,000 រូបគឺពួកបុរាណចដិលទាំងអស់នោះឯងសម័យនោះឯងព្រះឥន្ទ្រាជាធំជាងទេវតាទាំងឡាយផ្លែងភេទជាមនុស្សហើយដើរទៅអំពីមុខបង្អស់នៃភិក្ខុសង្ឃមានព្រះពុទ្ធជាប្រធានហើយច្រៀងនៅគាថានេថាព្រះដ៏មានព្រះភិក្ខុព្រះអង្គទូមានហើយនៅឥន្ទ្រីមានព្រះហឫទ័យផុតស្រឡះហើយចាអាសវៈធរព្រះអង្គមានពណ៌ល្អដោយដ៏មាសឈ្មោះសង្គីទ្រង់យាងចូលទៅកាន់ក្រុងរាជក្រឹសមើលអន្លើដោយពួកបុរាណចដិលដែលជាអ្នកទូមានហើយនៅឥន្ទ្រីដែរជាអ្នកមានចិត្តផុតស្រឡះហើយចាអាសវៈធរព្រះដ៏មានព្រះភិក្ខុមានព្រះហឫទ័យផុតហើយចាសេចក្តីសៅម៉ងនិងមានព្រះហឫទ័យផុតស្រឡះហើយចាអាសវៈធរព្រះដ៏មានព្រះភិក្ខុមានព្រះហឫទ័យផុតហើយចាសេចក្តីសៅម៉ងនិងមានព្រះហឫទ័យផុតស្រឡះហើយចាអាសវៈធរព្រះអង្គមានពណ៌ល្អដូចដ៏មាសឈ្មោះសង្គីទ្រង់យាងចូលទៅកាន់ក្រុងរាជក្រឹសមើលអន្លើដោយពួកបុរាណចដិលដែលមានចិត្តផុតហើយចាសេចក្តីសៅម៉ងទាំងមានចិត្តផុតស្រឡះហើយចាអាសវៈធរព្រះដ៏មានព្រះភិក្ខុទ្រង់ឆ្លងចាកលោកហើយទាំងមានព្រះហឫទ័យផុតស្រឡះហើយចាអាសវៈធរព្រះអង្គ
មានពណ៌ល្អដោយដុំមាសឈ្មោះសង្គីត្រង់យាងចូលទៅកាន់ក្រុងរាជក្រឹសមើលអន្លើដោយពូបូរាណិចដិលដែលឆ្លងហើយចាក់លោកទាំងមានចិត្តផុសស្រឡះហើយចាអាសវៈធរព្រះដ៏មានព្រះភិក្ខមានព្រះហឫទ័យរងាប់ហើយចាអកុសលធរទាំងមានព្រះហឫទ័យផុសស្រឡះហើយចាអាសវៈធរព្រះអង្គមានពណ៌ល្អដោយដ៏មានឈ្មោះសង្គីត្រង់យាងចូលទៅកាន់ក្រុងរាជក្រឹសមើលអន្លើដោយពូបូរាណិចដិលដែលមានចិត្តរងាប់ហើយចាអកុសលធរទាំងមានចិត្តផុសស្រឡះហើយចាអាសវៈធរព្រះដ៏មានព្រះភិក្ខនោះទ្រង់មានអរិយវាស10យ៉ាងមួយលេខយកបញ្ជាក់វិមតិវិណោទនដេកាថាលះនិវរណធម៌6ចលង្គុបេខា1តំកល់ស្មារតីដោយខ្ចប់ជួនខ្លួន1អាបសេនធម៌41លះមច្ឆាទិដ្ឋិ1ការមិនស្វែងរក3យ៉ាងគឺកាមភព1និងព្រមាចារ1មានសេចក្តីត្រិះរិះមិនល្អក់វឹកវរ1មានកាយសង្ខាររងាប់ហើយ1មគ្គញ្ញាណ1ផលញ្ញាណ1ទ្រង់មានកម្លាំង10 2លេខយោបញ្ជាក់ប្រកបដោយកម្លាំងកាយ10និងកម្លាំងញ្ញាណ10ឯកម្លាំងកាយ10នោះនឹងធៀបដោយកម្លាំងដំរី10ត្រកូលគឺដំរីកាលវកៈ1កាំងកេយៈ1បੰដរៈ1តាមពៈ1ពាំងកលៈ1កន្ធៈ1មៀងគុល1ហេមវតៈ1អូបោសត1ឆាតន1កម្លាំងដំរីកាលវកៈ10ស្មើនឹងកម្លាំងដំរីកាំងកៈ1បੰដាដំរីទាំង10ត្រកូលនោះមានកម្លាំងលើសគ្នា10ឡើងទៅកម្លាំងដំរីឆាតន10ទើបនឹងស្មើកម្លាំងព្រះពុទ្ធ1ឯកម្លាំងញាណ10នោះគឺកម្លាំងសេចក្តីដឹងហេតុគួរនិងហេតុមិនគួរតាមពិត1ដឹងកម្មនិងផលនៃកម្ម1ដឹងបដិបទាប្រព្រឹត្តទៅក្នុងភពទាំងពួង1ដឹងលោកដែលមានអធិធច្រើន1ដឹងថាសត្វទាំងឡាយមានអធិស្រ័យផ្សេងផ្សេងគ្នា1ដឹងឥន្ទ្រីយ៍របស់សត្វដ៏ឆ្លៀវឆ្លាស់និងទុនទាប1ដឹងសេចក្តីសៅម៉ងនិងសេចក្តីភោផង់និងការចាក់ចិញ្ចៀនវិមោកសមាធិសមាបត្តិ1ដឹងខន្ធបញ្ចកៈដែលអាស្រ័យនៅក្នុងការមុន1ញៀនគឺចាក់ខោដូចជាទឹប1ដឹងសេចក្តីអស់ទៅនៃអាសវៈធម៌1ព្រះអង្គជ្រាបច្បាស់នៅធម៌គឺកម្មបត10ប្រការទ្រង់ប្រកបដោយអង្គជារបស់នៃអសិក្ខាបកុល10យ៉ាង3លេខយកបញ្ជាក់គឺអថាងគីកមៈនិងសមានញ្ញនិងសមាវិមុតមានភិក្ខុសង្ឃ1000ជាបរិវារត្រង់យាងចូលទៅកាន់ក្រុងរាជក្រឹសពួកមនុស្សឃើញសកៈទេវរាជជាធំជាងទេវតានិងមនុស្សទាំងឡាយហើយពោលយ៉ាងនេះថាអោណោមាននប់នេះមានរូបល្អអ្វីម្លេះអោណោមាននប់នេះមានរូបគួរពិតប្រមិលមើលអោណោមាននប់នេះគួរជាទីជ្រះថ្លាមាននំនេះឯងជាកូនចៅនៅណាណោលុះពួកមនុស្សពោលពាក្យយ៉ាងនេះហើយសកៈទេវរាជាធំជាងទេវតាក៏បានពោលតបទៅនឹងពួកមនុស្សនោះវិញដោយគាថាថាអ្នកប្រាជ្ញាទូមានឥន្ទ្រីទាំងអស់បានហើយមានព្រះហឫទ័យស្អាតរកបុគ្គលប្រៀបមិនបានឆ្ងាយចាកសឹកសត្រូវពោលគឺកិលេសមានដំណើរល្អក្នុងលោកខ្ញុំឯងជាអ្នកបំរើអ្នកប្រាជ្ញនោះកាលនោះព្រះដ៏មានព្រះភិក្ខមួយអន្លើដោយភិក្ខុសង្ឃ
ទ្រង់យាងចូលទៅកាន់និវាសដ្ឋានរបស់ព្រះបាទមគធសេនយៈពំពិសាលុះចូលទៅដល់ហើយក៏គង់លើអាសនៈដែលគេរៀបចំថ្វាយទើបព្រះបាទមគធសេនយៈពំពិសាអង្គាព្រះភិក្ខុសង្ឃមានព្រះពុទ្ធជាប្រធានឲ្យឆ្អែតស្កំស្កល់ដោយខាតនិយៈភោជនិយហាដ៏ឧត្តមដោយប្រហោះព្រះអង្គឯងហើយទ្រង់កំណត់ដឹងនៅព្រះធម៌ព្រះមានព្រះភិក្ខុដែលទ្រង់សោយរួចហើយត្រង់ដែលទ្រង់ដាក់ប្រហោះចោចចាបាទរួចក៏ស្ដាយគង់នៅក្នុងទីដ៏សមគួរលោកព្រះបាទមគធសេនយៈពំពិសាគង់នៅក្នុងទីដ៏សមគួរហើយក៏ទ្រង់ព្រះតម្រិះដូច្នេះថាព្រះដ៏មានព្រះភិក្ខុគួរគង់នៅក្នុងទីណាណោទីណាដែលមិនឆ្ងាយពេកមិនជិតពេកអំពេស្រុកជាទីល្មមទៅល្មមមកបានគួរជាទីចូលទៅរកនៃមនុស្សទាំងឡាយដែលត្រូវការជាទីមិនបានច្រឡោកច្រឡំក្នុងវេលាថ្ងៃមានសំឡេងតិចមិនមានសេចក្តីកកកងក្នុងវេលាយប់មានខ្យល់បក់ស្រួលដល់កិរិយាពួននៅនៃមនុស្សទាំងឡាយនិងគួរជាទីដល់នៃការសំងំនៅព្រះរាជតម្រេះនេះក៏មានដល់ព្រះបាទមគធសេនយៈពំពិសាក្នុងគណៈនោះថាអើឧទ្យានវេលវ័នរបស់យើងនេះមិនឆ្ងាយពេកមិនជិតពេកអំពីស្រុកជាទីល្មមទៅល្មមមកបានគួរជាទីចូលទៅរកមនុស្សទាំងឡាយដែលត្រូវការជាទីមិនបានច្រឡោកច្រឡំក្នុងវេលាថ្ងៃមានសំឡេងតិចមិនមានសេចក្តីកកងក្នុងវេលាយប់មានខ្យល់បក់ស្រួលគួរដល់កិរិយាពួននៅនៃមនុស្សនិងជាទីគួរដល់ការសង្ងំបើដូច្នោះគួរអញថ្វាយឧទ្យានវេលវ័ននេះដល់ភិក្ខុសង្ឃមានព្រះពុទ្ធជាប្រធានពេលនោះព្រះបាទមគធសេនយៈពំពិសាកាន់យកកន្ធីទឹកជាវិការៈនៃមាសហើយថ្វាយដល់ព្រះដ៏មានព្រះភិក្ខុរួចក៏ក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសូមថ្វាយនៅឧទ្យានវេលវ័ននេះដល់ព្រះភិក្ខុសង្ឃមានព្រះពុទ្ធជាប្រធានព្រះដ៏មានព្រះភិក្ខុក៏ទ្រង់ទទួលអារាមនោះទើបព្រះដ៏មានព្រះភិក្ខុទ្រង់បញ្យលព្រះបាទមគធសេនយៈពំពិសាឲ្យឃើញព្រមឲ្យកាន់យកល្អឲ្យឧស្សាហ៍ឡើងឲ្យរីករាយស្មើដោយពាក្យដែលប្រកបដោយធម៌ហើយក៏ក្រោកចាអាសនៈជាចេញទៅព្រោះនិទាននេះព្រះដ៏មានព្រះភិក្ខុទ្រង់ធ្វើធម្មកថាហើយត្រាស់ចំពោះភិក្ខុទាំងឡាយក្នុងពេលនោះថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតអារាមដល់អ្នកទាំងឡាយសម័យនោះឯងសញ្ញាបរិពីជក់នៅអាស្រ័យក្នុងក្រុងរាជគ្រឹះមួយអន្លើដោយបរិជក់បរិស័ទដ៏ច្រើនគឺបរិពីជក់ចំនួន250រូបសម័យនោះឯងព្រះសារីបុត្រនិងព្រះមោគ្គល្លានប្រព្រឹត្តប្រមចរិយធម៌ក្នុងសំណាក់បរិពីជក់ឈ្មោះសញ្ជ័យព្រះសារីបុត្រនិងព្រះមោគ្គល្លាននោះបានធ្វើបដិញ្ញានឹងគ្នាថាអ្នកណាបានដឹងនៅអមតៈធម៌មុនអ្នកនោះគប្បីប្រាប់ដល់ម្នាក់ទៀតកាលនោះព្រះអាសជីដ៏មានអាយុស្លៀកស្បង់ប្រដាប់ដោយបាតនិងចីវរអំពីព្រឹកលោប្រកបដោយអេរិយាបន្ធគឺដើរទៅដើរមកក្រឡេកមើលទៅក្រឡេកមើលមកផ្សេងផ្សេងបត់ដៃជើងនិងលាដៃជើងមានភ្នែកសង្រួមគូជាទីជ្រះថ្លាចូលទៅកាន់ក្រុងរាជគ្រឹះដើម្បីបណ្ឌបាត
បរិពេជោឈ្មោះសារីបុត្របានឃើញនៅព្រះអាសជីដ៏មានអាយុកំពុងត្រាច់ទៅបណ្ឌបាតក្នុងក្រុងរាជគ្រឹះបរិបោដោយអេរិយាបុត្រគឺដើរទៅដើរមកក្រឡេកមើលទៅក្រឡេកមើលផ្សេងផ្សេងបត់ដៃជើងនិងលាតដៃជើងមានភ្នែកសង្រួមគួរជាទីជ្រះថ្លាលោកឃើញហើយក៏មានសេចក្តីត្រេះរិះដូច្នេះថាអើណោះជនទាំងឡាយណាជាអរហន្តក្តីបានដល់ហើយនៅអរហន្តមគ្គក្តីក្នុងលោកភិក្ខុនេះក៏ប្រហែលជាពួកនៃជនទាំងនោះដែរបើដូច្នោះគួរតែអញចូលទៅរកភិក្ខុនេះហើយសួរថាមនាលោកដ៏មានអាយុលោកបួសចំពោះអ្នកណាម្យ៉ាងទៀតអ្នកណាជាគ្រូរបស់លោកខ្លួនលោកនេះឯងគំចិត្តធម៌របស់អ្នកណាលំដាប់នោះសារីបុត្រតារិពាជក់មានសេចក្តីត្រេះរិះដូច្នេះថាការនេះជាការមិនគួរដើម្បីសួរនៅភិក្ខុនេះឡើយព្រោះភិក្ខុនេះកំពុងចូលទៅកាន់ចន្លោះផ្ទះត្រាច់ទៅដើម្បីបណ្ឌបាតបើដូច្នោះគួរតែអញទៅតាមភិក្ខុនេះអំពីក្រោយក្រោយទៅចោះក៏ការដែលជាប់តាមភិក្ខុនេះឯងគង់ដឹងនៅមគ្គញ្ញាណដែលជាជនទាំងឡាយគេត្រូវការដឹងឬភិក្ខុនេះឯងជាអ្នកស្វែងរកនៅព្រះនិព្វានដែលជនទាំងឡាយគេត្រូវការដឹងឯព្រះអាសជីដ៏មានអាយុត្រាច់ទៅដើម្បីបណ្ឌបាតក្នុងក្រុងឬជាគ្រឹះទទួលបាតហើយក៏ត្រឡប់មកវិញបរិពាជោឈ្មោះសារីបុត្រក៏ចូលទៅកាន់សំណាក់ព្រះអាសជីដ៏មានអាយុក្នុងកាលនោះលុះចូលទៅជិតហើយធ្វើសេចក្តីរីករាយជាមួយនឹងព្រះអាសជីដ៏មានអាយុហើយពោលនៅពាក្យជាទីត្រេកអរជាទីរលឹកលមមឲ្យកើតសេចក្តីស្និទ្ធស្នាលបានលុះសម្រាប់កិច្ចនោះហើយក៏ឋិតនៅក្នុងទីដ៏សមគួរលុះបរិពាជក់ឈ្មោះសារីបុត្រឋិតនៅក្នុងទីដ៏សមគួរហើយក៏បានពោលពាក្យនេះនឹងព្រះអាសជីដ៏មានអាយុថាមនាលោកដ៏មានអាយុអន្ត្រីទាំងឡាយរបស់លោកក៏ស្រស់បោះសម្បល់ស្បែករបស់លោកក៏ស្អាតផូរផង់មនាលោកដ៏មានអាយុលោកបួសចំពោះអ្នកណាម្យ៉ាងទៀតអ្នកណាជាគ្រូរបស់លោកខ្លួនលោកនេះឯងពេញចិត្តធម៌របស់អ្នកណាព្រះអាសជីឆ្លើយថាមនាលអវសោមានមហាសមណៈមួយព្រះអង្គជាសក្យបុត្រចេញចាកសក្យត្រកូលហើយទ្រង់ព្រះភ្នោះខ្ញុំឯងក៏បួសតាមព្រះមហាសមណៈដ៏មានព្រះភិក្ខុនោះឯព្រះដ៏មានព្រះភិក្ខុនោះឯងជាគ្រូរបស់ខ្ញុំចំណែកខ្ញុំក៏គាប់ចិត្តនៅធម៌អាតរបស់ព្រះដ៏មានព្រះភិក្ខុនោះបរិពាជោឈ្មោះសារីបុត្រសួរថាចុះគ្រូរបស់លោកម្ចាស់ពោលពាក្យដោយម្ដេចសំដែងធម៌ដោយម្ដេចព្រះអាសជីឆ្លើយថាណែអ្នកដ៏មានអាយុអាត្មាឯងជាភិក្ខុថ្មីទើបនឹងបួសមកកាន់ធម៌វិន័យនេះថ្មីថ្មីអាត្មាមិនអាចដើម្បីសំដែងធម៌ដោយពឺស្ដាបានទេតែអាត្មានឹងពោលនៅសេចក្តីដល់អ្នកដោយសង្ខេបបានបរិពាជក់ឈ្មោះសារីបុត្រឆ្លើយថាសូមលោកម្ចាស់សំដែងធម៌តិចក្តីច្រើនក្តីសូមសំដែងតាមតែតំណងសេចក្តីម្យ៉ាងដល់ខ្ញុំខ្ញុំត្រូវការដោយតំណងសេចក្តីតែម្យ៉ាងទេលោកម្ចាស់មិនបាច់ពោផ្ចាញ់ចណែឲ្យច្រើនឡើយគ្រានោះព្រះអាសជីដ៏មានអាយុបានពោលនៅធម្មបរិយាយនេះដល់បរិពាជក់ឈ្មោះសារីបុត្រថាធម៌ទាំងឡាយណាមួយគឺខណ្ឌ5តែងកើតអំពីហេតុព្រោះតថាគតពោលនៅហេតុនៃធម៌ទាំងឡាយនោះ
ម្យ៉ាងទៀតសេចក្តីរលត់និងអបាយជាគ្រឿងរលត់នៃធម៌ទាំងឡាយណាព្រះតថាគតពោលនៅសេចក្តីរលត់និងអបាយជាគ្រឿងរលត់នៃធម៌ទាំងឡាយនោះព្រះមហាសមណៈមានប្រក្រតីពោលនៅពាក្យយ៉ាងនេះកាណោបរិពាជកឈ្មោះសារិបុត្រលុះបានស្ដាប់ធម៌បរិយាយយ៉ាងនេះហើយក៏មានធម្មចក្ខុគឺសោតាបត្តមគ្គញ្ញិនប្រាជ្ញាធូលីប្រាជ្ញាបន្ទិលកើតឡើងថាធម្មជាតិណាមួយមានសេចក្តីកើតឡើងជាធម្មតាធម្មជាតិទាំងអស់នោះរមែងរលត់ទៅវិញជាធម្មតាសារិបុត្របរិពាជកពោលថានៅពីនធននេះមានប្រកបមែនលោកម្ចាស់បានត្រាស់ដឹងនៅពីនដែលគ្មានសេចក្តីសោកព្រះនៅពីននោះខ្ញុំមិនដែលបានឃើញមិនដែលបានជួបប្រទះឡើយដោយមើលនៃកម្មទាំងឡាយជាច្រើនគ្រានោះបរិពាជកឈ្មោះសារិបុត្រចូលទៅរកបរិពាជកឈ្មោះមោគ្គលានបរិពាជកឈ្មោះមោគ្គលានបានឃើញបរិពាជកឈ្មោះសារិបុត្រកំពុងដើរមកពីចម្ងាយលោកឃើញហើយក៏បានពោលពាក្យនេះនឹងបរិពាជកឈ្មោះសារិបុត្រថាម្នាលអ្នកដ៏មានអាយុអន្ត្រីទាំងឡាយរបស់អ្នកស្រស់បោះអីម្លេះសម្បល់ស្បែករបស់អ្នកក៏ស្អាតផូរផង់ម្នាលអ្នកដ៏មានអាយុអ្នកបានដឹងនៅអមតៈធម៌ហើយឬបរិពាជកឈ្មោះសារិបុត្រឆ្លើយថាអឺអ្នកដ៏មានអាយុខ្ញុំបានដឹងអមតៈធម៌ហើយបរិពាជកឈ្មោះមោគ្គលានសួរថាអ្នកបានដឹងនៅអមតៈធម៌ដោយម្ដេចបរិពាជកឈ្មោះសារិបុត្រឆ្លើយថាណែអវសោខ្ញុំបានឃើញភិក្ខុឈ្មោះអាសជីកំពុងត្រាច់ទៅដើម្បីបិណ្ឌបាតក្នុងក្រុងរាជគ្រានេះប្រកបដោយអរិយបណ្ឌគឺដើរទៅដើរមកក្រឡេកមើលទៅក្រឡេកមើលមកបត់ដៃជើងនិងលាតដៃជើងមានភ្នែកសង្រួមគួរជាទីជ្រះថ្លាលោកឃើញហើយខ្ញុំក៏មានសេចក្តីត្រេះរិះថាអោណោជនទាំងឡាយណាក្នុងលោកដែលជាអរហន្តក្តីជាអ្នកដល់ហើយនៅអរហតមគ្គក្តីភិក្ខុនេះឯងប្រហែលជាពួកនៃជនទាំងនោះបើដូច្នោះគួរតែអញចូលទៅរកភិក្ខុនេះហើយសួរថាមនីលោកដ៏មានអាយុលោកម្ចាស់បួសចំពោះអ្នកណាម្យ៉ាងទៀតអ្នកណាជាគ្រូរបស់លោកលោកពេញចិត្តនឹងធម៌របស់អ្នកណាណែអ្នកដ៏មានអាយុខ្ញុំឯងក៏មានសេចក្តីត្រេះរិះយ៉ាងនេះថាការនេះជាការមិនគួរសួរភិក្ខុនេះទេភិក្ខុនេះចូលទៅកាន់ចន្លោះផ្ទះហើយត្រាច់ទៅដើម្បីបិណ្ឌបាតបើដូច្នោះគួរអញជាប់តាមភិក្ខុនេះអំពីក្រោយក្រោយទៅក៏ការដែលជាប់តាមភិក្ខុនេះគង់ដឹងនៅមគ្គញ្ញិនដែលជន់ទាំងឡាយគេត្រូវការដឹងភិក្ខុនេះឯងជាអ្នកស្វែងរកព្រះនិព្វានដែលជន់ទាំងឡាយគេត្រូវការដឹងម្នាលអ្នកដ៏មានអាយុពេលនោះអាសុជីភិក្ខុត្រាច់ទៅដើម្បីបិណ្ឌបាតក្នុងក្រុងរាជគ្រឹះហើយក៏កាន់យកបិណ្ឌបាតត្រឡប់មកវិញណែអ្នកដ៏មានអាយុខ្ញុំក៏ចូលទៅរកអាសុជីភិក្ខុនោះលុះចូលទៅដល់ហើយក៏ពោលពាក្យរីករាយជាមួយនឹងអាសុជីភិក្ខុលុះបញ្ចប់ពាក្យដែលគួររីករាយនិងពាក្យដែលគួររលឹកលមមឲ្យការសេចក្តីស្និទ្ធស្នាលហើយក៏ឋិតនៅក្នុងទីដ៏សមគួរម្នាអ្នកដ៏មានអាយុលុះខ្ញុំឋិតនៅក្នុងទីដ៏សមគួរហើយក៏បានពោលពាក្យនេះនឹងអាសជីភិក្ខុថាម្នាលោកដ៏មានអាយុអន្ត្រីទាំងឡាយរបស់លោកក៏ស្រស់បោះអីម្លេះសម្បល់ស្បែករបស់លោកក៏បរិសុទ្ធផូរផង់
មនីលោកដ៏មានអាយុលោកបួសចំពោះអ្នកណាម្យ៉ាងទៀតអ្នកណាជាគ្រូរបស់លោកលោកពេញចិត្តធម៌អ្នកណាអាសជីភិក្ខុឆ្លើយថាមនីអ្នកដ៏មានអាយុមានមហាសមណៈជាសក្ខ្យបុត្រចេញចាកសក្ខ្យត្រកូលហើយបួសខ្ញុំបួសតាមនៅព្រះមហាសមណៈដ៏មានប្រភិទ្ធនោះឯព្រះដ៏មានប្រភិទ្ធនោះឯងជាគ្រូរបស់យើងយើងពេញចិត្តនៅធម៌របស់ព្រះដ៏មានប្រភិទ្ធនោះហើយខ្ញុំសួរទៀតថាគ្រូរបស់លោកដ៏មានអាយុមានប្រក្រតីពោលពាក្យដូចម្ដេចសំដែងធម៌ដូចម្ដេចតើបអាសជីភិក្ខុឆ្លើយថាមនីអ្នកដ៏មានអាយុអាត្មាឯងជាភិក្ខុថ្មីបួសមិនទាន់បានយូរទេតើបតែនឹងមកកាន់ធម៌វិន័យនេះថ្មីថ្មីអាត្មាមិនអាចដើម្បីសំដែងធម៌ដល់អ្នកឲ្យពឺស្ដាបានទេតែថាអាត្មានឹងពោលនៅតំណងសេចក្តីដោយសង្ខេបដល់អ្នកបានខ្ញុំក៏និយាយទៅនឹងអាសជីភិក្ខុនោះថាសូមលោកពោលនៅធម៌តិក្តីច្រើនក្តីឲ្យទានសូមលោកពោលនៅតំណងសេចក្តីតែម្យ៉ាងដល់ខ្ញុំខ្ញុំត្រូវការដោយសេចក្តីលោកមិនបាច់សំដែងផ្ទៀងចេញអ្នកឲ្យច្រើនទេមនីអ្នកដ៏មានអាយុអាសជីភិក្ខុក៏បានពោលធម្មបរិយាយនោះក្នុងការនោះថាធម៌ទាំងឡាយណាគឺខណ្ឌ5តែងកើតអំពីហេតុព្រោះតថាគតពោនៅហេតុនៃធម៌ទាំងឡាយនោះម្យ៉ាងទៀតសក្តិរលត់និងឧបាយជាគ្រឿងរលត់នៅធម៌ទាំងឡាយណាព្រះតថាគតពោនៅសក្តិរលត់និងឧបាយជាគ្រឿងរលត់នៃធម៌ទាំងឡាយនោះព្រះមហាសមណៈមានប្រក្រតីពោលយ៉ាងនេះកាលនោះបរិពីជក់ឈ្មោះមោគលានលុះបានស្ដាប់ធម៌បរិយាយនេះហើយក៏មានធម្មចក្ខុគឺសោតាបតមគ្គញ្ញិនប្រាជ្ញាធូលីប្រាជ្ញាបន្ទិលកើតឡើងក្នុងចិត្តថាធម្មជាតិណាមួយដែលមានសេចក្តីកើតឡើងជាធម្មតាធម្មជាតិទាំងអស់នោះមានសេចក្តីរលត់ទៅវិញជាធម្មតាទើបរិពីជក់ឈ្មោះមោគលានពោថានៅពីនធម៌នេះមានប្រកបមែនលោកម្ចាស់បានត្រាស់ដឹងនៅព្រះនិព្វានដែលគ្មានសេចក្តីសោកព្រះនិព្វាននោះខ្ញុំមិនដែលបានឃើញមិនដែលបានជួបប្រទះឡើយដែលមើលនៃកម្មទាំងឡាយជាច្រើនបរិពីជក់ឈ្មោះមោគលានបានពោលពាក្យនេះទៅនឹងបរិពីជក់ឈ្មោះសារិបុត្រក្នុងការនោះថាមនីលអ្នកដ៏មានអាយុយើងទាំងឡាយនឹងទៅកាន់សំណាក់ព្រះដ៏មានព្រះភិក្ខុព្រះដ៏មានព្រះភិក្ខុនោះជាគ្រូរបស់យើងបរិពីជក់ឈ្មោះសារិបុត្រឆ្លើយថាមនីលអ្នកដ៏មានអាយុបរិពីជក់ចំនួន250រូបនេះឯងអាស្រ័យយើងទាំងឡាយបានឃើញនៅយើងទាំងឡាយទើបនៅក្នុងទីនេះបានយើងទាំងឡាយត្រូវលាពួកបរិពីជក់ទាំងនោះសិនពួកបរិពីជក់ទាំងនោះនឹងយល់យ៉ាងណាគេក៏ធ្វើយ៉ាងនោះចុះកាលនោះសារិបុត្រនិងមោគលានក៏ចូលទៅរកពួកបរិពីជក់ទាំងនោះលុះចូលទៅដល់ហើយក៏បានពោលពាក្យនេះទៅនឹងពួកបរិពីជក់នោះថាមនីអ្នកដ៏មានអាយុទាំងឡាយយើងទាំងឡាយនឹងទៅកាន់សំណាក់ព្រះដ៏មានព្រះភិក្ខុព្រះដ៏មានព្រះភិក្ខុនោះជាគ្រូរបស់យើងទាំងឡាយពួកបរិពីជក់ទាំងនោះឆ្លើយថាយើងទាំងឡាយអាស្រ័យនៅលោកទាំងឡាយដ៏មានអាយុបានឃើញនៅលោកទាំងឡាយដ៏មានអាយុទើបនៅក្នុងទីនេះបានបើលោកទាំងឡាយដ៏មានអាយុនឹងប្រព្រឹត្តព្រះមេចារ្យធម៌ក្នុងសំណាក់ព្រះមហាសមណៈ
យើងទាំងឡាយទាំងអស់គ្នាក៏នឹងប្រព្រឹត្តប្រាមចរិយធម៌ក្នុងសំណាក់មហាសមណៈដែរលំដាប់នោះសារិបុត្រនិងមោគលានក៏ចូលទៅរកបរិពាជកឈ្មោះសញ្ជ័យលុះចូលទៅដល់ហើយក៏បានពោលនៅពាក្យនេះនឹងបរិពាជកឈ្មោះសញ្ជ័យថាមនាលោកដ៏មានអាយុយើងទាំងឡាយនឹងទៅកាន់សំណាក់ព្រះដ៏មានព្រះភាកព្រះដ៏មានព្រះភាកនោះជាគ្រូរបស់យើងទាំងឡាយបរិពាជកឈ្មោះសញ្ជ័យឆ្លើយថាមនាអ្នកដ៏មានអាយុមិនគួរទេអ្នកទាំងឡាយកុំទៅឡើយពួកយើងទាំង3នាក់នឹងគ្រប់គ្រងរក្សាគណៈនេះសារីបុត្រនិងមោគលិនបានពោលពាក្យនេះនឹងបរិពាជកឈ្មោះសញ្ជ័យអស់វរៈជាគម្រប់2ដងផងពេយលៈអស់វរៈជាគម្រប់3ដងផងថាមនាអ្នកដ៏មានអាយុយើងទាំងឡាយនឹងទៅកាន់សំណាក់ព្រះដ៏មានព្រះភាកព្រះដ៏មានព្រះភាកនោះជាគ្រូរបស់យើងទាំងឡាយបរិពាជកឈ្មោះសញ្ជ័យឆ្លើយថាមនាអ្នកដ៏មានអាយុមិនគួរទេអ្នកទាំងឡាយកុំទៅឡើយពួកយើងទាំង3នាក់នឹងគ្រប់គ្រងរក្សាគណៈនេះគ្រានោះសារិបុត្រនិងមោគលានក៏នាំបរិពាជកចំនួន250រូបនោះចូលទៅកាន់វត្តវេលវណ្ណចំណែកខាងបរិពាជកឈ្មោះសញ្ជ័យក៏មានសេចក្តីទោមនស្សដុតឡើងបណ្ដាលឲ្យក្តៅក្រហាយរហូតដល់ក្អួតឈាមចេញអំពីមាត់ក្នុងទីនោះព្រះដ៏មានព្រះភាកបានទតឃើញសារិបុត្រនិងមោគលានកំពុងដើរមកអំពីចម្ងាយលុះទតឃើញហើយក៏ទ្រង់ហៅភិក្ខុទាំងឡាយមកហើយត្រាថាមនាលភិក្ខុទាំងឡាយជន់ជាសម្លាញ់នឹងគ្នាទាំងពីរអ្នកនោះឈ្មោះកោលិតៈមួយឈ្មោះឧបទេសៈមួយនឹងមកដល់ឥឡូវហើយនឹងហើយជាគូនៃសាវករបស់តថាគតដែលគួរដល់ប្រសើរជាគូដល់ចម្រើនពេលនោះព្រះសាស្តាទ្រង់ព្យាករនៅជនទាំងពីរនោះដែលមានចិត្តយាងចុះក្នុងធម៌ដ៏ជ្រាលជ្រៅក្នុងញាណវិស័យក្នុងធម៌ជាគ្រឿងអស់ទៅនៃឧបធិដ៏ប្រសើរព្រះនិព្វានតាំងតែពីមិនទាន់មកដល់វត្តវេលវណ្ណថាជនទាំងពីរនាក់ជាសម្លាញ់នឹងគ្នានោះឈ្មោះកោលិតៈមួយឈ្មោះឧបទេសៈមួយនឹងមកដល់ឥឡូវហើយនឹងហើយជាគូនៃសាវករបស់តថាគតដែលជាគូដ៏ប្រសើរជាគូដ៏ចម្រើនគ្រានោះព្រះសារីបុត្រនិងព្រះមោគលានចូលទៅគាល់ព្រះដ៏មានព្រះភាកលុះចូលទៅដល់ហើយក៏ក្រាបសេរសាទាប្របាទទាំងគូនៃព្រះដ៏មានព្រះភាកហើយបានពោលពាក្យនេះនឹងព្រះដ៏មានព្រះភាកថាបបិទ្ធព្រះអង្គដ៏ចម្រើនយើងខ្ញុំទាំងឡាយគបបីបានបពជាគបបីបានឧបសម្បទាក្នុងសំណាក់ព្រះដ៏មានព្រះភាកព្រះដ៏មានព្រះភាកបានត្រាថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលមកចោះហើយទ្រង់ត្រាថាធម៌តថាគតសម្ដែងហើយដោយប្របីអ្នកទាំងឡាយចូលប្រព្រឹត្តនៅប្រមិច្ចរិយធម៌ដើម្បីធ្វើនៅព្រះនិព្វានជាទីបំផុតនៃទុក្ខដោយប្របីចោះព្រះពុទ្ធដីកានោះឯងជាឧបសម្បទារបស់លោកដ៏មានអាយុទាំងនោះសម័យនោះឯងក៏លបទាំងឡាយនៅក្នុងដែនមគ្គធៈដែលមានគេឈ្មោះគេដឹងឮគ្រប់គ្នាក៏តែងប្រព្រឹត្តប្រមិច្ចរិយធម៌ក្នុងសំណាក់ព្រះដ៏មានព្រះភាកមនុស្សទាំងឡាយពោលទោសទេដៀលបន្តបង្អាមថាសមណៈគោតមប្រតិបត្តិដើម្បីធ្វើឲ្យមនុស្សមិនឲ្យមានកូន
សាមណគោដមប្រតិបត្តិដើម្បីធ្វើឲ្យស្រីទៅជាមេម៉ាយសាមណគោដមប្រតិបត្តិដើម្បីផ្ដាច់បង់ត្រកូលឥឡូវគាត់បបួលចដិលចំនួន 1,000 នាក់ហើយបំពោះទាំងបរិពាជក់ចំនួន 250 នាក់ជាពួកសញ្ជ័យនីទានទាំងកលបតទាំងឡាយដែលនៅដែនមេកធៈដែលមានគេឈ្មោះគេដឹងឮគ្រប់គ្នានីទានក៏ប្រព្រឹត្តប្រមចារិយធម៌ក្នុងសំណាក់ព្រះមហាសមណគោដមដែរឯមនុស្សទាំងឡាយឃើញពួកភិក្ខុហើយក៏នាំគ្នាចោទដោយគាថានេថាមហាសមណយាងមកហើយកាន់ក្រុងកេរីបេជ្ជៈភ្នំមានសន្តានដូចជាក្រោលរបស់ពួកជននៅក្នុងដែនមគធៈព្រះអង្គនាំអស់ពួកបរិវាររបស់សញ្ជ័យទៅហើយឥឡូវនឹងនាំយកអ្នកណាទៅទៀតអេះពួកភិក្ខុបានលើមនុស្សទាំងឡាយនោះពោលទូទេឌីលបន្តបង្អាប់ហើយទៅពួកភិក្ខុទាំងនោះក្រាបទូលសេចក្តីនោះចំពោះព្រះដំណៀងព្រះភិក្ខុព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយសំឡេងនោះនឹងមិនមាននៅអស់កាលដ៏យូរទេសំឡេងនោះនឹងមាននៅត្រឹមតែ7ថ្ងៃលោកកន្លង7ថ្ងៃទៅនឹងអន្តរធានបាត់ទៅឯងមនាលភិក្ខុទាំងឡាយជន់ទាំងឡាយណាចោតអ្នកទាំងឡាយដោយគាថានេថាមហាសមណៈយាងមកហើយកាន់ក្រុងកេរីបេជ្ជៈរបស់ពួកជនក្នុងដែនមេកធៈលោកនាំទៅនៅពួកសញ្ជ័យទាំងអស់ហើយឥឡូវនេះនឹងនាំអ្នកណាទៅទៀតអេះបើដូច្នោះអ្នកទាំងឡាយចូលចោលជន់ទាំងនោះដោយគាថានេះវិញថាព្រះតថាគតទាំងឡាយមានសេចក្តីព្យាយាមដ៏មាំណែនាំសត្វដោយព្រះសទ្ធម្មដ៏ប្របីពិតហេតុដូចម្តេចក៏មានសេចក្តីច្រណែននឹងពួកអ្នកប្រាជ្ញដែលជាអ្នកណែនាំដោយសត្វដោយធម៌នោះឯងសម័យនោះឯងពួកមនុស្សឃើញពីខោទាំងឡាយហើយចោតដោយគាថានេថាមហាសមណៈយាងមកហើយកាន់ក្រុងកេរីបេជ្ជៈរបស់ពួកជនមគធៈនាំយកបរិវាររបស់សញ្ជ័យទាំងពួងទៅហើយឥឡូវនេះនឹងនាំយកអ្នកណាទៅទៀតណោះភិក្ខុទាំងឡាយចោទតបនឹងមនុស្សទាំងនោះដោយគាថានេថាព្រះតថាគតទាំងឡាយមានសេចក្តីព្យាយាមដ៏មាំណែនាំសត្វដោយព្រះសទ្ធម្មដ៏ប្របីពិតហេតុដូចម្តេចក៏មានសេចក្តីច្រណែនពួកអ្នកប្រាជ្ញដែលជាអ្នកណែនាំសត្វដោយធម៌នោះឯងពួកមនុស្សពោលពាក្យយ៉ាងនេះថាបានលើថាមហាសមណៈទាំងឡាយជាសក្ជាបុត្រណែនាំសត្វដោយធម៌មិនមែនណែនាំដោយសុភាវៈមិនមែនធម៌ទេសំឡេងនោះក៏មានត្រឹមតែ7ថ្ងៃលុះកន្លង7ថ្ងៃក៏អន្តរធានបាត់ទៅឯងចាប់បបជារបស់ព្រះសារីបុត្រនិងព្រះមោគលិនចប់ភានវរៈជាគម្រប់4សាធុវោអស់លោកអ្នកសាទៅសពអរទាំងឡាយសូមអនុមោទនាស្ដាប់នៅព្រះវិនិយបេដក6វគ្គ7ក្រោយបន្តទៀត